បាទសួស្តីបងប្អូនទាំងគ្នាបងប្អូនដែលនៅតាមបណ្ដាទូទាំងប្រទេសកម្ពុជាយើងដែលបងប្អូនចង់ញ៉ាំតរិនមិនថងតរិននៅទឹកដីខេត្តបាត់ដំបងស្រុកសំឡូតថ្ងៃនេះเพจស្ដេចតរិនសំឡូតយើងមកបង្ហាញមក live បង្ហាញពីព័ត៌មានដែលតកតងនឹងការផ្លែតរិនធម្មជាតិនៅក្នុងដើមខែ6ឥឡូវនេះយើងនៅសល់ប្រហែលកន្លះខែទៀតទេយើងចាប់ដើមបានញ៉ាំបដាបដាហើយអញ្ចឹងយើងសូមបញ្ជាក់ថាតរិនយើងមានចំណុចខ្លាំង3ទៅ4ទី1សបកស្ដើងទី2សាច់ក្រាស់ក្របទូចហើយផ្អែមមិនជាកោព្រោះតរិនធម្មជាតិបងប្អូនដែលមានចំណាប់អារម្មណ៍ចង់ប្រើប្រាស់អស់